بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله هذه ينشود الحديث مويب سينتيت نحن كتاب رياض الصالحين. هاي ينشود الحديث تي بيروي جتسب موي نحن بابيمون. عن عمرو ابن الأحوص الجمشي رضي الله عنه أنه سمع النبي صلى الله عليه وسلم في حجة الوداع يقول بعد أن حمد الله تعالى وأثنى عليه وذكر ووعظ، ثم قال: ألا واستوصوا بالنساء خيرا، فإنما هن عوان عندكم ليس تملكون منهن شيئا غير ذلك إلا أن يأتين بفاحشة مبينة، إلى آخر الحديث، رواه الترمذي. نقرأ حديث النبي صلى الله عليه وسلم بنحان براب جنگ بيأ بوان تنن ست موي جمنون ربا فرجية تلو سوامي ربا خوات هاي كو ست ربا سوامي تلو فرجية ربا خوات فهم داي سو تاتا فرجية ترو كروب ست سوامي أبي خلا هاي سوامي ترو كروب ست فرجية خوات أمين أبي خلا داي نبي صلى الله عليه وسلم نن بنحان براب جنگ نقرأ حديث ني هاي كمان حديث سيتير كون النبي براب داي بنتاي نكرون حديث نه النبي صلى الله عليه وسلم براب موي جبنون تبنن نكرون حديث عمرو ابن الأحوص الجمشي رضي الله عنه أنه سمع النبي صلى الله عليه وسلم في حجة الوداع يقول أمبي عمرو ابن الأحوص الجمشي رضي الله عنه قد بان لو نبي صلى الله عليه وسلم بان مين برسا نكنون بيل تفو ركون حجي ودع برو صحابات من أنن قد تفو ركون حجي جمود النبي داي نا هاي ويجي حجي جون كراي بمبور ربا نبي صلى الله عليه وسلم تم بتو نبي صلى الله عليه وسلم قد تفو حجي تاي مدون قد نموي جيو ربا قوات صلى الله عليه وسلم حجي وداع نن كو جي حجي جون كراي هاي وكاد لاو نو كنون شنام تي دوب هجرا نبي مين بسح نو بيل نن تان جي بنتا بي نبي سسا تي نيو بو الله تعالى واسنا علي يا لو كو سسا تي نيو بو ترون هاي كو وذكر ووعظ هاي نبي رملك بركا موي جمنون نن ناي نام داح تيون اوي بسيم سين صلى الله عليه وسلم نو بيل نن كو نبي كت براب ثم قال بن طب موك قد من بساطها نبي برام دينا ألا ويستوسو بن نساء يخيرو ترو جان جام بوانيا ترو تفو لأو دا سترائي پهيد مينة تا بوانيا ترو تفو لأو دا پير جي ربا بوانيا جان كا تفو لأو دا پروپون جو تيان پير سمدي جو تيان كاي ويكا تنگ وو دا جن تفو دا پروپون ربا جن جو تيان كا جم ناي جاي تلو پير جي رو كو سم لئ بم بئ اوائي بسيم سين دائل پھر جي ربا جنگ تروكا جي چم باج هاي کو من مين پھیب کشيك شئ نو تي الحمد لله جنگ جب دائي تروتا بدال اوائي فإنما هن عوانين عندكم جكا پتنا بو قوات تنغاق نيه سم دائي تلو ستري پھیت عوانين عندكم حا بي دو جي کشم بمرا នៅក្នុងនៅក្រោមពួកនេះអញ្ចឹងអញ្ចឹងស្ត្រីភេទនេះពេលណាដែលគាត់ខ្លាចជាភេរវីរបស់ស្វាមីគាត់ហើយគាត់មានថាគាត់ត្រូវស្ដាប់បង្គាប់ស្វាមីរបស់គាត់ត្រូវធ្វើអ្វីៗដើម្បីស្វាមីរបស់គាត់ភ្ជាប់គាត់ចិត្តស្វាមីរបស់គាត់ដែលមិនខុសនឹងច្បាប់ឥស្លាមលៃសាតមលីគូណមិនហ៊ុនឆៃអិនវ៉ៃរ៉ាដាលិកពួកនេះមិនមានអ្វីគ្រប់គ្រងលើកលែងចំពោះពួកនាងលើកលែងតែដូច្នោះទេមានថាត្រូវតែធ្វើល្អដាក់ភេរវីរបស់យើងរបស់គាត់إلا أن يأتين بفاحشة مبينة لك لين تاي أبو قوة تنغو خنية داي جيب هير جيانن تفو بركا أكرأ جان جباح لوا مينة تا برسان با ستري جيب هير جياني قوة تفو بركا أكرأ داي برشان داي من طاعت بداي من قروب ست بداي تي رموي كو آتا زينا بطاي في علماء في أجران سمتاوي تي لكا معصيات بركا برشان سيم سين دو ساب سيم سين داي بداي من بين جاتا mình pin chất ai thưa thế propun còn đâu thể thưa nữa hai có cốt chia propun đi mình của rub sẽ đây mình tỏ ai tại vì buộc đây đây phải in phải ai nữa phải juro hơn nó phim mò đỏ vậy person bảo buộc quạt thưa giờ được chưa nào
មានន័យថាស្ត្រីជាភរិយានឹងគាត់មិនគោរពប្តីទេគាត់មិនតអានប្តីទេគាត់អត់ស្ដាប់តាមគាត់រឹងទៅទៅគាត់ជជែកគាត់ធ្វើអាក្រក់ដាក់ប្តីទៅវិញឧទាហរណ៍ទៅចុះហ្វះយូរូហ៊ុនណាហ្វីលម៉ូដោយ៉ាចូលពួកអ្នកបោះបង់កន្លែងដំណេកចុះបើក្នុងកូរ៉ានប្រាប់មិនប្រាប់ឲ្យណែនាំជាមុនសិនហើយនៅក្នុងអល់កូរ៉ានអល់ឡោះស៊ុបហានតាឡាបានប្រាប់អរិយាលកោមូនអាឡានីសាប៊ីម៉ាហ្វដលឡោះបាដហុំអាឡាបាដវប៊ីម៉ាអិនហ្វកូមិនអមវ៉ាលីហឹមហ្វសូលីហាតកានីតាតុនហាហ្វីសាតុលលវ៉ៃប៊ីម៉ាហាហ្វីសាឡោះវលាទីតខាហ្វូននូស៊ូហ្សហ៊ុនហ្វហ្ស៊ូហ៊ុនវហ្ជូរូហ៊ុនហ្វីលម៉ូដោជីវដរីប៊ូហ៊ុនហ្វអិនអតាណាគុំហ្វឡាតបកូអាឡៃហិនសាប៊ីឡាអិនឡោះកានអាលីយ៉ានគាប៊ីរ៉នៅក្នុងអាយកូរ៉ាននេះអល់ឡោះស៊ុបហានតាឡាបានប្រាប់واللاتي تخافون نشوزهن هاي بنده ស្ត្រី ដែល ពួក អ្នក ខ្លាច ការ ប្រឆាំង មក ចំពោះ ពួក អ្នក មិន គោរព សេចក្តី ណា មិន តអាច មក ចំពោះ ប្តី ទេ ពួក អ្នក ខ្លាច ពួក នាង ធ្វើ អញ្ចឹង មាន ន័យ ថា ខ្លាច ពួក អ្នក មិន គោរព សេចក្តី មិន តអាច ប្តី فعظوهن ចូល ពួក អ្នក ដាស់ តឿន រំលឹក ពួក នាង ណែនាំ ពួក នាង នេះ ច្បាប់ អ៊ីស្លាម បង្កប់ ប្រើ ឲ្យ ធ្វើ យ៉ាង ដូច្នេះវ៉ាយូរូហ៊ុនហើយបន្តមកឲ្យបោះបង់កន្លែងដំណេកចង់និយាយថាប្រសិនណាបើណែនាំប្រពន្ធហើយគាត់នៅតែរឹងទៅទឹងគាត់នៅចចេះគាត់នៅតែមិនគោរពសិទ្ធិដីមិនប្រអាចប្តីទេណែនាំរួចហើយក៏មិនតាមទៀតវ៉ាយូរូហ៊ុនចូលពួកអ្នកបោះបង់ដំណេកកន្លែងដំណេកចោះចង់និយាយថាមិននិយាយរោគមិនដេកនៅជាមួយភរិយាទេមិនរួមដំណេកជាមួយនាងទេអានឹងមកណាវាអញ្ចឹងឯងតទៅទៀតណាក្នុងហាឌីសនេះប្រាប់ថាវ៉ាដរីប៊ូហ៊ុនដារបនវ៉ៃរ៉ាមូបារិះហាឌីសនេះប្រាប់អញ្ចឹងហើយចូលពួកអ្នកវាយពួកនាងដោយការវាយមួយមិនបង្កឲ្យគ្រោះថ្នាក់ណាអញ្ចឹងច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យវាយប្រពន្ធនៅពេលណាដែលប្រពន្ធមិនព្រមស្ដាប់ប្តីណែនាំឲ្យក៏មិនស្ដាប់បោះបងកន្លែងដេកមិនដេកជាមួយហើយក៏នៅតែប្រពន្ធនឹងរឹងតតឹងចចេះរឹងរូសមិនគ្រប់សិទ្ធិប្តីមិនតអត់ប្តីទៀតច្បាប់អ៊ីស្លាមឲ្យវាយណាប៉ុន្តែមិនមែនវាយរហូតដល់មានឈាមរហូតដល់គ្រោះថ្នាក់ដល់ភរិយាអត់ទេ فإن أطاعنكم فلا تبغوا عليهن سبيلا ប្រសិនបើដូច្នេះប្រសិនបើពួកគាត់ជាស្ត្រីនោះតអត់មកចំពោះពួកនេះفلا تبغوا عليهن سبيلا ពួកអ្នកមិនត្រូវស្វែងរកវិធីដើម្បីបង្កគ្រោះថ្នាក់ទៅលើពួកនាងនោះទេចង់និយាយថាប្រសិនណាបើណែនាំហើយឬមួយក៏បំបីកលែងដេកហើយអីហើយឬមួយក៏វាយហើយក្រោយមកទៀតពួកគាត់ដែលជាស្ត្រីភេទឬក៏ប្រពន្ធនេះក៏ស្ដាប់បង្កប្តីវិញតើអាចប្តីវិញមិនត្រូវបង្កបញ្ហាចំពោះអ្នកប្រពន្ធនឹងទៀតទេណាឬមួយក៏ប្រសិនបើណែនាំហើយណាប្រពន្ធស្ដាប់តាមអត់តអត់បញ្ញពោះប្តីវិញឈប់ធ្វើអញ្ចឹងទៀតមិនត្រូវរកវិធីដើម្បីធ្វើបាបប្រពន្ធទេមិនត្រូវរស់រឿងប្រពន្ធមិនត្រូវធ្វើបាបមិនត្រូវសលឹមមិនត្រូវធ្វើអាក្រក់ដាក់ប្រពន្ធទៀតទេណាដាក់ប្រពន្ធទេច្បាប់វាស្ដាមគឺហាមមិនឲ្យធ្វើអាក្រក់ដាក់ភរិយាទេតទៅទៀតអាឡាអ៊ីនឡាគុមអាឡានីសាអ៊ីគុមហកពួកត្រូវចាំថាជាការពិតណាសម្រាប់ពួកអ្នកទៅលើស្ត្រីភេទគឺមានហកវ៉ាលីនីសាអ៊ីគុមអាឡៃគុមហកហើយសម្រាប់ស្ត្រីភេទដែលជាភរិយាទៅលើពួកអ្នកក៏មានហកដែរចង់និយាយថាវាមានសិទ្ធប្រពន្ធទៅលើប្តីដើម្បីឲ្យប្តីអនុវត្តហើយក៏មានសិទ្ធប្តីទៅលើប្រពន្ធដើម្បីឲ្យប្រពន្ធអនុវត្តដែរឲ្យស្ដាប់តាមឲ្យបើស្ដាប់បង្គាប់ចឹងនាវីធ្វើការបកស្រាយតទៅទៀតហ្វាហកគុមអាឡៃហិនអលាយូទីអានហ្វូរីសាគុមមិនតក្រហ៊ូនហើយចំណែកហក់របស់ពួកអ្នកទៅលើស្ត្រីភេទទៅលើពួកនាងចង់និយាយថាទៅលើប្រពន្ធហ្នឹងគឺប្រពន្ធមិនត្រូវនាំយកនរណាម្នាក់មកដេកមកនៅលើក្រែដែលពួកអ្នកស្អប់នោះទេចង់ដែលពួកអ្នកមិនពេញចិត្តនោះទេចង់និយាយថាមិនអាចឲ្យបរិសម្ណាម្នាក់មិនអាចឲ្យអ្នកដតីចូលមកកន្លែងដំណេកនោះទេគឺហាមណាអាហ្នឹងគឺហក់របស់ប្រពន្ធត្រូវតែគោរពណាមិនត្រូវយកនរណាម្នាក់ឲ្យមកនៅកន្លែងនឹងទេព្រោះនឹងជាកន្លែងរបស់ស្វាមីរបស់គាត់ wala ya'dhanna fi buyutikum liman takrahun ហើយស្ត្រីក៏មិនត្រូវអនុញ្ញាតឲ្យនរណាម្នាក់ចូលផ្ទះរបស់ពួកអ្នកដោយពួកអ្នកស្អប់មិនពេញចិត្តឲ្យចូលនោះដែរចង់និយាយថាប្រពន្ធមិនត្រូវឲ្យអ្នកផ្សេងចូលផ្ទះទេប្រសិនបើប្តីក៏មិនចង់ឲ្យចូលអាហ្នឹងអត្ថន័យរបស់វាគឺអញ្ចឹងហើយ
ألا وحقهن عليكم أن تحسنوا إليهن. ترو جانج جام حق ربا بو نيان تلو بو نيان وين جانج جتا بو نيان ترو تاي كروب سد بربون وين أن تحسنوا إليهن بو نيان ترو تتفو لأو دا بو نيان ترو بدأي ترو تتفو لأو دا بو نيان أنن سد ربا بو نيان ملو جانج جي بدأي جانج جي بدأي ترو أنو بوا ترو كروب تام ترو ترو تفو تام نو كو يان ترو تتفو لأو دا بو نيان ربا جانج نبي براب لأي نينا ألا وحقهن عليكم أن تحسنوا إليهن في كسوتهن وطعامهن ក្នុង ការ ផ្ដល់ ឲ្យ សម្លៀក បំពាក់ ទៅ ចំពោះ ពួក នាង និង ចំណី អាហារ ដល់ ពួក នាង ចង់ និយាយ ថា ផ្ដល់ សម្លៀក បំពាក់ ឲ្យ ប្រពន្ធ ផ្ដល់ ចំណី អាហារ ផ្ដល់ ជា លុយ កាក់ ឬ ក៏ ជា ចំណាយ ចាយ អ្វី ផ្សេង ផ្សេង ទៅ លើ ប្រពន្ធ របស់ យើង អា ហ្នឹង គឺ ហក ប្ដី ហក របស់ ប្រពន្ធ មក ចំពោះ ប្ដី ចង់ និយាយ ថា ប្ដី ត្រូវ តែ គោរព សិទ្ធិ ប្ដី ត្រូវ តែ ធ្វើ តាម ត្រូវ ធ្វើ ល្អ ដាក់ ភារកិច្ច របស់ គាត់ ចឹង នៅ ក្នុង ហាឌីស នេះ ផល ប្រយោជន៍ ឬ ក៏ អត្ថ ប្រយោជន៍ នៅ ក្នុង ហាឌីស នេះ បង្ហាញ ថា ប្តី ត្រូវ ធ្វើ ល្អ ដាក់ ប្រពន្ធ ណា បើ ទោះ បី ជា តាម រយៈ កាយ វិការ ជាក់ ស្ដែង តាម រយៈ ពាក្យ សម្ដី ណា តាម រយៈ អ្វី ផ្សេង ផ្សេង ដែល នាំ ឲ្យ គ្រួសារ របស់ គាត់ មាន ភាព រីក ចម្រុង ចម្រើន មាន ភាព សប្បាយ រីក រាយ នឹង គ្នា សុភ មង្គល នៅ ក្នុង រង្វង់ គ្រួសារ របស់ គាត់ ពី ព្រោះ នាវី សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាំ គាត់ ធ្វើ ល្អ ដាក់ ភារកិច្ច របស់ គាត់ ណា ហើយ ក៏ គាត់ ចង់ ឲ្យ អ៊ុម្មាត របស់ គាត់ ធ្វើ ល្អ ដាក់ ភារកិច្ច របស់ គាត់ ដែរ អ៊ុម្មាត ដែល ជា ស្វាមី នោះ ធ្វើ ល្អ ដាក់ ប្រពន្ធ ទី 2 របៀប ដែល នៅ ក្នុង ហាឌីស នេះ ដែរ បង្ហាញ ថា របៀប ដែល យើង ណែ នាំ ភារកិច្ច របស់ យើង ទី 1 ត្រូវ ណែ នាំ ណា ប្រសិន ណា បើ ភារកិច្ច ហ្នឹង គាត់ មិន ស្ដាប់ ពពួក ប្ដី ទេ មិន គោរព តាម ប្ដី មិន ប្រអាន ប្ដី ទេ ត្រូវ ណែ នាំ ដល់ បើ ណែ នាំ មិន នេះ ទៀត គាត់ មិន តាម ទេ ត្រូវ បោះ បង់ កន្លែង ដេក មិន ដេក ជាមួយ គាត់ ទេ ហើយ ប្រសិន ណា បើ ធ្វើ អញ្ចឹង ហើយ ប្រពន្ធ នៅ តែ រឹង តឹង នៅ តែ ចេះ នៅ តែ មិន គោរព សិទ្ធិ ប្ដី ទៀត ត្រូវ តែ វាយ ប៉ុន្តែ វាយ ហ្នឹង គឺ វាយ មិនមែន នាំ ឲ្យ គ្រោះ ថ្នាក់ នោះ ទេ ចឹង យើង ជា បុរស ភេទ ណា ជា ប្តី នឹង ត្រូវ គោរព តាម អ្វី ដែល អល់ឡោះ Subhanahu Wa Ta'ala បាន ដាក់ មក ហើយ គោរព តាម ច្បាប់ អ៊ីស្លាម ដែល ច្បាប់ អ៊ីស្លាម ដាក់ មើល លើ យើង ជា ប្តី هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته